ជាង3ទសវត្សរ៍មកហើយ ការងាររបស់យើងបានផ្ដោតលើគោលបំណងតែមួយគឺផ្ដល់លទ្ធផលត្រឹមត្រូវអាចជឿទុកចិត្តបានទាន់ពេលវេលាដល់ក្រុមគ្រូពេទ្យនិងអ្នកជំងឺសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះសេងសុផាតជាអ្នកគ្រប់គ្រងផ្នែកមន្ទីរពិសោធន៍និងជាអ្នកបច្ចេកទេសមន្ទីរពិសោធន៍ដែលមានបទពិសោធន៍ជាង30ឆ្នាំមកហើយខ្ញុំជាអ្នកឯកទេសពង្រឹងប្រព័ន្ធមន្ទីរពិសោធន៍ផ្អែកលើ ISO 13589ដែលមានបទពិសោធន៍ ជាង15ឆ្នាំជាអ្នកណែនាំវិតម្លៃមន្ទីរពិសោធន៍សហការជាមួយការិយាល័យមន្ទីរពិសោធន៍វិទ្យាសាស្ត្រក្រសួងសុខាភិបាលនិងមន្ទីរពិសោធន៍ជាតិសុខភាពសាធារណៈនិងមន្ទីរពិសោធន៍អន្តរជាតិផ្សេងៗទៀតមន្ទីរពិសោធន៍ស្រាវជ្រាវរបស់យើងឧទ្ទិសដល់ការជំរុញវិស័យរូបវិនិច្ឆ័យវិទ្យាសាស្ត្រនិងធានាបាននូវការថែទាំអ្នកជំងឺដែលមានគុណភាពខ្ពស់បេសកកម្មរបស់យើងគឺផ្ដល់លទ្ធផលតេស្តត្រឹមត្រូវទាន់ពេលវេលានិងអាចទុកចិត្តបានខណៈពេលដែលខិតខំឥតឈប់ឈរដើម្បីឧត្តមភាពក្នុងវិទ្យាសាស្ត្រមន្ទីរពិសោធន៍យើងមានគោលបំណងក្លាយជាអ្នកដឹកនាំក្នុងការស្រាវជ្រាវប្រកបដោយភាពច្នៃប្រឌិតនិងផ្ដល់មូលដ្ឋានគ្រឹះសម្រាប់ការសម្រេចចិត្តផ្នែក clinic ដែលបង្កើនសុខភាពអ្នកជំងឺសេវាកម្មមន្ទីរពិសោធន៍របស់យើងត្រូវបានផ្ដល់ជូន hematology, hemoglobin A1C, biochemistry, coagulation, serology, immunology, microbiology, virology, TB microscope, TB culture និង DST first និង second line drug, TB quantiferon, urea pretest, endocrinology, NIPT, genetic pathology, cardiology, nutrition, tumor marker, toxicology និងតេស្តផ្សេងផ្សេងទៀតផងដែរដើម្បីធានាបានភាពត្រឹមត្រូវគុណភាពនិងសុវត្ថិភាពសំណាក់វិភាគនីមួយៗដែលបានធ្វើតេស្តយើងបានអនុវត្តការផ្ទៀងផ្ទាត់វិធីសាស្ត្រនិងការផ្ទៀងផ្ទាត់សម្រាប់ឧបករណ៍វិភាគមន្ទីរពិសោធន៍ថ្មីរួមទៅការវាយតម្លៃភាពត្រឹមត្រូវភាពជាក់លាក់និងកត្តាពិសោធន៍ផ្សេងទៀតក៏ដូចជាវិធានការត្រួតពិនិត្យគុណភាពខាងក្នុងប្រចាំថ្ងៃសម្រាប់ការធ្វើតេស្តមន្ទីរពិសោធន៍ទាំងអស់ឧបករណ៍មន្ទីរពិសោធន៍របស់យើងស្ថិតនៅក្រោមការត្រួតពិនិត្យជាបន្តបន្ទាប់ហើយនឹងធ្វើសកម្មភាពកែតម្រូវនៅពេលណាដែលការបរាជ័យលើការគ្រប់គ្រងគុណភាពកើតឡើងដោយផ្អែកលើការវិភាគរកមូលហេតុឬគល់យ៉ាងម៉ត់ចត់លើសពីនេះ យើងបានចូលរួមកម្មវិធីវាយតម្លៃគុណភាពពីខាងក្រៅ EQA និងកម្មវិធីសាកល្បងជំនាញ PT តាមរយៈស្ថាប័នអន្តរជាតិដូចជា PPTC One World Accuracy និង CSPEC ដែលសម្របសម្រួលដោយមន្ទីរពិសោធន៍សុខភាពសាធារណៈជាតិ NIPL យើងក៏អនុវត្តសកម្មភាពកែតម្រូវនៅពេលណាដែលការបរាជ័យ EQA PT កើតឡើងដោយផ្អែកលើការវិភាគមូលហេតុឬគល់និងមតិកែលម្អពីអ្នកផ្ដល់សេវា EQA ជាមួយនឹងកិច្ចសហការនិងវិធានការគុណភាពទាំងនេះ ការបដិញ្ញាចិត្តរបស់យើងចំពោះអ្នកជំងឺ គឺមិនរពោះរកើឡើយអ្នកជំងឺនិងអ្នកផ្ដល់សេវាថែទាំសុខភាពអាចជឿទុកចិត្តលើមន្ទីរពិសោធន៍ Intercare ពីព្រោះយើងបានបង្កើតនិងអនុវត្តប្រព័ន្ធគ្រប់គ្រងគុណភាពមន្ទីរពិសោធន៍ LQMS ដែលអនុលោមតាមស្តង់ដារ ISO 13589សូមអរគុណ។